បាទជំរាបសួរបងបងហ្នឹងយើងដល់រដូវកាលលេងមន់ទៀតហើយហ្នឹងហើយបងបងណាដែលមិនតាន់មានជុងអាចកំងប្អូនបានហ្នឹងហើយគេជុងយើងហ្នឹងនេះអឺជុងឆាកហ្នឹងហើយទៅខាងខេត្តរតនគិរីហ្នឹងយើងធ្វើ35កងឲ្យគាត់ហ្នឹងហើយយើងប្រើខ្សែលេខ8ហ្នឹងហើយនេះប្រើខ្សែលេខ8ពណ៌ខ្មៅហ្នឹងហើយយើងនេះខ្សែយើងរុំបកគោលរុំបកគោលរុំកូលនេះហើយនេះខ្សែកតុយកដោយើងសម្រាប់ចងតាក់ជើងហ្នឹងហើយនេះគឺយើងប្រើកវលអ៊ីណុកបច្ចេកខ្សែត្រេះហ្នឹងហើយបងបងណាដែលមានចំណាប់អារម្មណ៍អាចតាក់ទងមកបងអូនបានហ្នឹងហើយដល់រដូវកាលលេងហើយហ្នឹងហើយបងបងត្រៀមស្រឡាញ់អាចតាក់ទងមកបានហ្នឹងហើយប្រភេទជាមន់ធ្នាក់សល់មួយក្របដែរបងបងនេះសល់រោមញីមួយក្របហ្នឹងសាំងជើងរួចហើយហ្នឹងអាចឆ្លាញ់អាចតាក់ទងមកបានហ្នឹងតម្លៃសមរម្យទេហ្នឹងហើយហើយប្រភេទជាជុងតាទាជុងសកាហ្នឹងក៏បងអូនមានលក់ដែរហ្នឹងហើយបងបងអាចកំងបានហ្នឹងហើយតម្លៃសមរម្យហ្នឹងហើយទទួលយកបានហ្នឹងហើយនេះប្រភេទជាជុងតាទាជុងសកាយើងអញ្ចឹងណាហ្នឹងហើយអានេះជុងខ្ញុំធ្វើលេងខ្លួនឯងទេហ្នឹងវាដាក់រ៉ាក់ទេដល់ហ្នឹងក៏ខានលេងយូរដែរហើយហ្នឹងសម្រាប់បងបងអាចកំងបានហ្នឹងហើយមិនថាខ្សែទិញខ្សែយកទៅធ្វើខ្លួនឯងឬក៏ឲ្យខ្ញុំបច្ចេកឲ្យក៏បានដែរហ្នឹងហើយហើយយើងប្រើកាយនេះកាយនេះចប់ល្អហ្នឹងហើយខ្សែឌីឡុងតាននេះក៏បងមានលក់ដែរហ្នឹងលេខ8ដល់លេខ100ហ្នឹងអាចតាក់ទងមកបានអរគុណច្រើនបងបង